ពេលដែលហោះត្រឡប់មកខ្មែរវិញហ្នឹងណាអាកាសធាតុអត់ល្អទេតោះគ្នាចាមេឃឡើងខ្មៅមកហើយមេឃភ្លៀងខ្យល់ព្យុះទៀតតោះគ្នាចាយន្តហោះឡើងអង្គើហ្មងរៀងស្វ័យមាត់ដែរហ្នឹងណាអញ្ចឹងចង់នៅថ្ងៃចុងក្រោយនៃការដើរលេងរបស់ខ្ញុំហ្នឹងណាខ្ញុំទៅណាខ្លះធ្វើអីគេខ្លះហើយមានរឿងអីគេខ្លះមើលវីដេអូនេះទាំងអស់គ្នាលំឡើងគឺខ្ញុំញ៉ាំ breakfast នៅអូតែលហើយបន្ទាប់មកយើងចេញពីសិង្ហបុរីមកម៉ាឡេអញ្ចឹងពេលដែលធ្វើដំណើរពីសិង្ហបុរីមកម៉ាឡេហ្នឹងគឺរយៈពេលយូរដែរណាគ្នាអញ្ចឹងទៅគេងលើឡានហងអីហងហើយមកតែមកដល់ម៉ាឡេនេះដល់ពេលថ្ងៃបណ្ដោយអញ្ចឹងយើងចូលញ៉ាំ buffet នៅក្នុងផ្សារទំនើបមួយកន្លែងអញ្ចឹងណាខ្ញុំភ្លេចឈ្មោះបាត់ហើយកន្លែងទី1ដែលយើងត្រូវទៅហ្នឹងគឺទៅកន្លែង local brand របស់គេហើយនេះ outfit ដែលខ្ញុំពាក់ថ្ងៃហ្នឹងអញ្ចឹងសម្រាប់អ្នកគេដែលគាត់ចង់បាន outfit ដែលខ្ញុំពាក់ពេលដែលខ្ញុំទៅដើរលេងសិង្ហបុរីមួយម៉ាឡេហ្នឹងណាអាចតាក់ទងទៅសាកតាបានអានេះនៅតាមផ្លូវនៅជិតបន្ទូ cave ប៉ុន្តែបន្ទូ cave យើងអត់ទាន់ចូលទេយើងចូលកន្លែង local brand គេសិនហើយកន្លែងនេះគឺគេលក់ឫសឈើមួយយ៉ាងដែលយើងអាចយកទៅឆុងតែផឹកបានអញ្ចឹងណាអ្នកគ្នានិយាយទៅគឺវាស្តៀងទៅនឹងយិនសិនរបស់កូរ៉េដែរដោយតែគ្នាបានឃើញអញ្ចឹងគឺវាស្តៀងទៅនឹងយិនសិនខ្លាំងមែនតើហើយនៅនេះគឺទៅដល់ណាក៏ឃើញត្រេនដែរអ្នកគ្នាអានេះគេមានកាហ្វេត្រេនគេមានអីចឹងទៅអញ្ចឹងពេលដែលអ្នកគ្នាមកតាម tour គឺភាគច្រើនគឺគេនាំចូលហាង local ច្រើនដើម្បីឲ្យផ្សព្វផ្សាយប្រទេសគេអញ្ចឹងណាមុនហ្នឹងគឺខ្ញុំបានទៅកន្លែងដែលគេនិយាយពីប្រេងរឹតណាអ្នកគ្នាគឺគេយកឫសឈើហ្នឹងយកទៅធ្វើប្រេងរឹតហោះហើយអានេះវិញគឺខ្ញុំកំពុងតែយកអាហ្នឹងគឺគេហៅថារបៀបដូចជាទឹកយិនសិនដែលខ្ញុំនិយាយមុនហ្នឹងអញ្ចឹងណាគឺគេធ្វើចេញពីអាឫសឈើមិញហ្នឹងឯងហើយរសជាតិវាល្វីងខ្លាំងមែនតើមកអ្នកគ្នាហើយអានេះគេថាឲ្យយើងផឹក3កែវប៉ុន្តែខ្ញុំអត់បានផឹក3កែវអ្នកគ្នាខ្ញុំផឹកតែ1កែវហ្នឹងចង់តើងបាត់អីចានិយាយទៅពេលតែដាក់ចូលមាត់ភ្លាមហ្នឹងគឺវារសជាតិបែបដូចជាលក្ខណៈតែប៉ុន្តែវាល្វីងជាប់កហ្មងតើគ្នាបើទឹកមុខខ្ញុំវិញគឺលើសពីល្វីងហ្មង វារៀងស្រាលជាងរើសឈើវារៀងស្រាលជាងរឹងឈិនណាដល់គ្នា អានេះសាច់ស្រាលទេណាតែបើសិនជាខ្លាំងជាងយិនសិនទៀតដឹងមិនទៅអានេះឡើងនិយាយឡើងចង់ខុសទៀតណានៅក្នុងនេះគឺគេមានលក់សបុកតិចកម្មគេមានអីផ្សេងផ្សេងទៀតចឹងណាគេមានលក់ខប់កាហ្វេមានលក់កាហ្វេនិយាយទៅទៀតហ្នឹងគឺយើងទៅតេស្តកាហ្វេគេហើយ Coffee with milk. ឥឡូវដល់វគ្គតេស្តកាហ្វេមែនតើនេះចានិយាយទៅទៅដល់ហ្នឹងគឺថាតេស្តតេស្តឡើងសើហ្មងបើថាផឹកអានោះ3កែវហើយមកផឹកកាហ្វេទៀតគឺនឹងតែម្ដងចាអានេះគឺគេដាក់ជាមួយនឹងកូនកែវឲ្យយើងតេស្តចឹងហ្មងនិយាយទៅដូចចិនចិនចឹងណារសជាតិឆ្ងាញ់ប៉ុន្តែវាមិនណាស់ណាជាងកាហ្វេរតនគិរីមណ្ឌលគិរីយើងទេអញ្ចឹងយើងគួរតែ support local brand យើងជាងអានេះវិញគឺគេយកស្វាយយកមកធ្វើជាស្ករគ្រាប់តែគ្នាគេលក់បានថ្លៃដែរពេលដែលយើងផឹកហើយគឺយើងយកមកដាក់ចូលនៅក្នុងធុងរបស់គេហ្នឹងទៅហើយនេះគឺជាគ្រាប់កាហ្វេដែលខ្ញុំនិយាយមុនហ្នឹងគឺគេមានផលិតជាគ្រាប់កាហ្វេគេមានផលិតជាកាហ្វេកញ្ចប់ស្រាប់ស្រាប់ទៀតចាក់អេចាត្រេនទៀតហើយខ្ញុំមិនដឹងថានៅស្រុកនេះវាមិនទេគឺតារាណាក៏ឃើញតែត្រេនដែរបើល្បីវិញគឺខ្ញុំឮតែល្បីដូងប្រេងតែមកដល់ចាក់ស្ដែងឃើញត្រេនច្រើនជាងដូងប្រេងចាបន្ទប់ទឹកនៅនេះអត់សូវស្អាតទេតាគ្នាអានេះវិញគឺជាម្រេចរបស់ local brand គេហ្នឹងណាចឹងគេលក់បានមួយកំប៉ុងនេះគឺ37លុយម៉ាឡេបើនិយាយទៅវានៅតែចាញ់កប៉ោតម្រេចអឺម្រេចកប៉ោតយើងនឹងឯងមកដល់មកកន្លែងទៀតហើយកន្លែងនេះគឺគេលក់របៀបសម្ភារៈវ៉ែនតាដែលយើងជួយអីចឹងទៅហើយទៅមានខ្សែដៃពាក់យកហេយកអីណាអត់ដឹងថាហ្នឹងវាជួយមែនឬក៏មិនមែនទេប៉ុន្តែគឺអ្នកគ្នាជឿតាមការគួរទៅហើយបើនិយាយពីរបស់ខ្លះវិញគឺវាថ្លៃថ្លៃខ្លាំងមែនតើហ្មងថ្លៃដល់ថ្នាក់ថាវាមិនសមនឹងថ្លៃតែវាថ្លៃវាចឹងអ្នកគ្នាយល់ចេញពីកន្លែងហ្នឹងហើយគឺយើងចូលទៅ local មួយកន្លែងទៀតគឺគេលក់អីអីផ្សេងផ្សេងគេផលិតអីហ្នឹងគឺចេញពីកស៊ូអ្នកគ្នាជ័រកស៊ូយើងហ្នឹងគេអាចផលិតទៅជាខ្នើយគេអីចឹងទៅនិយាយទៅកាត់កាត់ឲ្យអ្នកគ្នាមើលទេបើសិនជាមិនចឹងទេវីដេអូមួយនេះ1ម៉ោងតន់ចប់ផងចាទីបំផុតគឺយើងមកដល់បន្ទូ cave ហើយមកដល់នេះភ្លៀងទៀតតាគ្នានិយាយទៅភ្លៀងអលឹមអលឹមចឹងណាមកដល់ហើយទោះភ្លៀងមិនក៏ត្រូវតែឡើងទៅលើកំពូលភ្នំនឹងដែរនិយាយទៅកុំឲ្យខាតណាគាត់ថាពេលដែលយើងឡើងនោះយើងត្រូវប្រយ័ត្នគុណនឹង2គុណនឹង3ចឹងទៅព្រោះសារយើងខ្លាចល្អិលចឹងមុនពេលដែលខ្ញុំឡើងហ្នឹងគឺខ្ញុំត្រូវទិញអានេះគឺអាហ្នឹងដូចជា15ហ្នឹង12ហ្នឹងអ្នកគ្នាលុយម៉ាឡេនិយាយទៅធូរថ្លៃដែរទេ3 4រៀលលុយខ្មែរយើងនឹងឯងគ្រាន់ថាដោយសារខ្ញុំមកនេះគឺពាក់សពុតចឹងទៅគឺសាសនាហិណ្ឌូគេអត់ឲ្យយើងដូចតែយើងទៅអង្គរវត្តពាក់ខ្លីពាក់អីចឹងណាតាមផ្លូវឡើងទៅហ្នឹងគេមានដូចទឹកជ្រោះទៀតអ្នកគ្នាដោយសារតែមេឃភ្លៀងផងអីផងចឹងទៅទឹកហូរមកពីលើអូយឡើងមកដល់លើនេះហើយឡើងស្អាតមែនតើហ្មងពេលដែលអ្នកគ្នាឡើងហ្នឹងគឺប្រយ័ត្នជាមួយនឹងស្វាមែនតើណានិយាយទៅនៅនេះសបោស្វាសបោភៀហើយស្វាហ្នឹងពេលខ្លះគឺវាកញ្ឆក់នេះកញ្ឆក់នោះចឹងទូរស័ព្ទអីទុកឲ្យស្រួលបួពេលដែលឡើងមកដល់លើនេះគឺគេមានកន្លែងដែលគេបន់ស្រន់ប្រពវិធីអីផ្សេងផ្សេងចឹងណាហើយគឺគេមានលក់វត្ថុអនុស្សាវរីយ៍ដែរប៉ុន្តែខ្ញុំអត់បានទិញទេតាគ្នាមើលតែទឹកមុខខ្ញុំទៅណាគ្នានិយាយទៅដូចជា200កាំជាងហ្មងតឡើងមកដល់លើហ្នឹងអញ្ចឹងទៅគឺវាឆ្ងាយខ្លាំងមែនតើតែគាត់ថាយើងមិនសូវហ៊ាននិយាយណាឡើងនឹងគឺថាឈឺជើងផងអីផងព្រោះម៉ែថ្ងៃហ្នឹងដើរដើរដល់ហើយហ្នឹងពេលយើងមកឡើងអានេះទៀតគឺដល់កហ្មងបែកនេះផងអីផងកដាភ្លៀងនេះគឺជាកន្លែងដែលគេធ្វើពិធីប្រពវិធីអីហ្នឹងឯងខ្ញុំមិនសូវដឹងទេតោះគ្នាគ្រាន់តែថាខ្ញុំឃើញប្លែកទៅខ្ញុំចេះថតឲ្យអ្នកគ្នាមើលទៅឡើងមកដល់លើហ្នឹងហើយគឺមានមួយតង់ទៀតតែតោះគ្នាមិនតាបានឡើងទេព្រោះដោយសារអីខ្ញុំហត់មែនតើនៃតោះគ្នាចឹងទៅក៏អត់បានឡើងដែរពេលដែលចុះទៅវិញហ្នឹង បានដឹងថារូបសំណាកនេះគឺធំខ្លាំងមែនតើហ្មងនេះវិញទឹកមុខបន្ទាប់ពីចុះពីលើភ្នំហើយចាហើយយើងបន្តដំណើរទៅមុខទៀតគឺយើងទៅលើភ្នំកែនធីងម្ដងមុននឹងឡើងទៅលើភ្នំកែនធីងហ្នឹងគឺយើងត្រូវជិះកត្រកណាអ្នកគ្នាហើយកត្រកហ្នឹងគេមាន station មកគេយើងត្រូវមកដល់កន្លែង station នេះហើយគេមានកត្រកចឹងទៅនេះយើងត្រូវទិញសំបុត្រណាអ្នកគ្នាប៉ុន្តែមកកត្រកហ្នឹងយើងចង់ជិះមួយអ្នកក៏បានដែរយើងចង់ជិះតែគ្នាយើងក៏ជិះទៅចឹងណានេះផ្លូវដើរទៅហើយដល់ពេលយើងត្រូវឡើងកត្រកហ្នឹងពេលដែលវាមកដល់ចឹងគឺយើងហក់ឡើងចឹងឯងប៉ុន្តែវាអត់លឿនខ្លាំងទេអ្នកគ្នានិយាយទៅមកត្រឹមយើងចូលបានចឹងណាហើយមកកត្រកនេះគឺសុទ្ធតែគ្នាខ្ញុំហ្មងណាតោះគ្នានិយាយទៅសប្បាយមែនតើពេលដែលឡើងទៅហ្នឹងអត់សូវស្រួលទេកត្រកហ្នឹងគឺមួយមួយអ្នកគ្នាគឺជិះតាមមួយមួយចឹងណាប៉ុន្តែនៅពេលដែលវាទៅដល់អាកន្លែងដែលវាត្រូវរត់យើងឡើងទៅហ្នឹងរៀងស្រួលបន្តិចគេហើយឡើងអីហើយអ្នកដែលខ្លាចខ្ពស់ហើយគឺពាក់វ៉ែនតាខ្មៅចឹងទៅអ្នកគ្នាហើយកត្រកហ្នឹងគឺថាជិះលើទីក្រុងចឹងហ្មងណាមកដល់កន្លែងនេះឃើញរបៀបដូចភ្នំតកកលយហ្មងណាឥឡូវនេះខ្ញុំបានមកដល់ផ្សារទំនើបដែលធ្វើនៅលើភ្នំកែនធីងហ្នឹងណាអ្នកគ្នាដែលខ្ញុំត្រូវជិះខ្សែរកជិះកត្រកហ្នឹងមកដល់ហ្នឹងណាតែសារមែនតើណាខ្ញុំមកម្លេះមួយសិង្ហបុរីណាគឺថាសុទ្ធតែផ្សារទំនើបមានកាស៊ីណូមានអូតែលនៅពីលើហ្នឹងហ្មងហើយធំខ្លាំងមែនតើហ្មងមនុស្សទៅលេងច្រើនខ្លាំងមែនតើហើយបើនិយាយពីកាស៊ីណូហ្នឹងវិញគឺថាអត់មានឲ្យប្រជាជនខ្លួនឯងលេងណាបានតែ tourism ទេនៅក្នុងផ្សារហ្នឹងគឺសុទ្ធតែហាង brand brand ហ្មងណាអ្នកគ្នានិយាយទៅទៅហ្នឹងសប្បាយភ្នែកមើលសាហាវតែមានលុយទិញឯងមើលតែកន្លែងនេះទៅអ្នកគ្នាគឺដើរចង់តែថាបុកគ្នាមនុស្សច្រើនខ្លាំងហើយនេះវិញហាងកាហ្វេគេដែលគាត់ឡើងស្អាតហ្មងបែប clean clean ណាតោះគ្នាប៉ុន្តែមានញ៉ាំកាហ្វេទេញ៉ាំ milk tea ខ្ញុំចាប់អារម្មណ៍ថានៅផ្សារទំនើបនៅនេះហាភាគច្រើនគឺអត់ចាយ cash ទេអ្នកគ្នានិយាយទៅគឺគេចាយ Visa card ហ្មងហើយគេឲ្យហេតុផលថាខ្លាចពិបាក up លុយច្រឡំខុសអីចឹងណាអ្នកគ្នាហ្នឹងគឺគេបង្ការហ្នឹងឯងបន្ទាប់ពីដើរចាយចោលនៅលើផ្សារទំនើបហ្នឹងហើយគឺយើងបានចុះមកវិញណាអ្នកគ្នាហើយទៅចាប់អារម្មណ៍ថានៅលើកត្រកហ្នឹងគេមានដាក់ charger ឲ្យយើងដែរអាពេលចុះទៅវិញហ្នឹងរៀងស្រាវជាងអាពេលឡើងអ្នកគ្នាព្រោះសារវាចោតបន្ទាប់មកយើងមកញ៉ាំបាយល្ងាចហើយតែខ្ញុំញ៉ាំអត់ចូលអ្នកគ្នាពេលហ្នឹងអត់ស្រួលខ្លួនខ្លាំងមែនតើហ្មងហើយយើងមកដល់អូតែអាកំពុងតែអត់ស្រួលខ្លួនហើយហ្នឹងមកដល់បន្ទប់នេះបន្ទប់នេះរោគរាក់ខ្លាំងមែនតើហើយក៏បានដូរបន្ទប់ទាំងយប់ហ្មងស្ដាយពេលខ្លាំងមែនតើហ្មងអ្នកគ្នាចង់ឲ្យទោះបីឈឺជើងមិនក៏ដោយក៏ត្រូវតែដើរយប់ឡើងទៀតដែរព្រោះដោយសារចង់ដើរចឹងណាកន្លែងនេះគឺរបៀបដូចជា pub street នៅសៀមរាបយើងអញ្ចឹងប៉ុន្តែដោយសារតែមកនេះហើយគឺគេអត់ទាន់អស់ចំហាយចូលតាមចិនហ្នឹងអញ្ចឹងទៅគឺថាស្ទះពេញហ្នឹងហ្មងហើយក៏បានទិញមកអាំងទិញអីញ៉ាំអ្នកគ្នាហើយនេះព្រលឹមឡើងថ្ងៃដែលខ្ញុំត្រូវចេញមកខ្មែរវិញណាអ្នកគ្នាប៉ុន្តែឆ្លៀតពេលព្រលឹមឡើងហ្នឹងគឺយើងមកកន្លែង Twin Tower នេះណាអ្នកគ្នាអាគារភ្លោះនៅម៉ាឡេហ្នឹងថតរូបថតអីហើយគឺយើងមកហាងសូកូឡាដើម្បីទិញសូកូឡាផ្ញើទៅខ្មែរវិញអញ្ចឹងណាពេលទៅហ្នឹងគឺគេឲ្យភ្លក់គ្រប់រសជាតិហ្មងអ្នកគ្នាប៉ុន្តែ signature គេនៅហ្នឹងគឺគេហៅថា chocolate tiramisu ណាអ្នកគ្នាឆ្ងាញ់មែនតើភ្លក់ចុះភ្លក់ឡើងបានមកមួយកត្រកដែរនេះអ្នកគ្នាចានិយាយទៅមួយកត្រកមិនមែនខ្ញុំទាំងអស់ទេមានអ៊ំមានបងអីដែរគាត់ទិញអញ្ចឹងណាចេញពីទិញសូកូឡាហើយគឺយើងមកពលានអ្នកគ្នាគឺមើលទៅទឹកមុខទៅដឹងអស់ខ្យល់ខ្លាំងហ្មងអារម្មណ៍ពេលមកហើយនឹងអារម្មណ៍ពេលទៅខុសគ្នាដល់គ្នាអារម្មណ៍ពេលទៅ full energy ហ្មងតែដល់ពេលអារម្មណ៍ត្រឡប់មកខ្មែរវិញគឺថា no energy ទស្សនភាពពេលដែលយន្តហោះឡើងអ្នកគ្នានិយាយទៅពេលដែលចេញពីម៉ាឡេហ្នឹងគឺមេឃនៅរះថ្ងៃល្អទេឡើងមកដល់លើនេះក៏មានអារម្មណ៍ថាស្អាតដែរមួយសន្ទុះក្រោយមកចាគឺថាមេឃភ្លៀងផងអីផងនៅលើហ្នឹងហ្មងហើយទៅយន្តហោះឡើងអង្គើភ័យដែរហ្នឹងបាក់សោះដែរហ្នឹងណាប៉ុន្តែអីអ្នកគ្នាយើងបានមកដល់ទឹកដីសុវណ្ណភូមិយើងបានសម្រេចជោគជ័យហើយចា វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាខ្ញុំមកដល់ខ្មែរវិញយូរហើយពេលដែលចេញវីដេអូមួយនេះសុំទោសខ្លាំងមែនតើហ្មងណាអត់មានពេលកាត់ឥឡូវនេះយើងមកយកវ៉ាលីហើយគឺយើងទៅផ្ទះចឹងណាចឹងអរគុណខ្លាំងមែនតើសម្រាប់អ្នកនរគ្នាដែលតាមដានមើលវីដេអូតាំងពី part 1 part 2ឥឡូវដល់ part 3ភាគបញ្ចប់ហើយអ្នកគ្នា Bye guys.